ោសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់នេះគឺជាទេសភាពនៅក្នុងភ្នំអំពិលស្រុកអង្គរធំខេត្តសៀមរាបថ្ងៃនេះគឺជាថ្ងៃអាទិត្យទី15យើងមកទីនេះមកដើម្បីសម្ពោធឆ្លងស្ពានដែលព្រះអង្គគ្រូលន់សវ៉ាតបានដឹកនាំធ្វើកសាងរួចរាល់ជាស្ថាពរយើងមកឆ្លងហើយក៏បានមកកំសាន្តទស្សនានៅភ្នំអំពិលឃើញថាទេសភាពនៅទីនេះគឺស្អាតមែនទែនណាមានអមតដោយធម្មជាតិមានផ្កាចាហួយជាដើមនិងស្មៅភ្នំស្រស់ស្អាតដល់នៅទីនេះមានអារម្មណ៍ថាអាយុវែងដោយសារតែទេសភាពស្អាតមានផាសុកភាពល្អខ្យល់បរិយាកាសបរិសុទ្ធពីញោមខាងបជាសហគមន៍ភ្នំ7គាត់នាំមកលេងព្រោះយើងអត់ស្គាល់ភ្នំថ្មបានធ្វើប្រទេសមួយមកនៅលុះនេះសុបាយចិត្តមិនទេសភាពស្អាតមែនតែខែក្តៅព្រោះជាក្តៅខ្លាំងតែមើលថ្មភ្នំដូចជាដាប់ជារូបអ្វីមួយបាត់ផ្កាចាហួយអស់លីងចាហួយមួយនេះអស់លីងប
ហើយទេសភាពស្រស់ស្អាតតែអ្វីដែលគួរឲ្យសោកស្ដាយគឺដើមឈើបាត់បង់អស់អូឃើញផ្កាជួយម្ដងមកនេះនេះផ្កាជួយអូអើយអើយតែណាស់ផ្កាជួយដល់មួយថ្ងៃទៅជួបមកតោងនេះអត់ទៅណាអស់លីង